តួស្រីរបស់យើងសម្ដែងដោយសាអាហ្វូតាបាដែលសាច់រឿងមួយហ្នឹងគឺជាអំពីតួស្រីយើងហ្នឹងថ្ងៃមួយចែកដន្យក៏បានទៅជួបជាមួយនឹងអាស្នេហ៍ដំបូងសម័យនៅរៀនរបស់វាហ្នឹងដែលខានជួបគ្នាយូរហើយណាអានោះធ្វើដល់ទៅពេលឃើញតួស្រីយើងអញ្ចឹងមើលមានស្គាល់ឯណាសម័យមុនពាក់វ៉ែនតាបែបថាអត់ស្អាតមុខមើលមិនបានឥឡូវបែរជានារីដ៏សិចស៊ីម្នាក់បែបថាមូក្លំណែនក្តន់តែម្ដងញាក់សាច់របស់គេ ក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះជីវិតតួស្រីបន្ទាប់ទៅពីរៀនចប់មានគ្រួសារនោះក៏មិនជាគេហៅថាសុខដុមប្រមាណដែរក៏តែងតែមានវិបត្តិជាមួយអ្នកផ្ទះអ្នកអីចឹងទៅដល់ទៅពេលបានជួបតំណតំណងជាមួយនឹងអាស្នេហ៍ដំបងហើយអាតួប្រុសយើងនឹងហើយក៏មានការណាត់មកជួបគ្នាដាក់តិចដាក់ទួយក៏មានការជ្រុលដេកក្នុងមួយយប់តែអត់តាន់បែកទឹកឯណាតែព្រឹកឡើងមានអីអានោះទប់ចិត្តមានអីបានបើសាច់មឹងមឹងបែកទឹកខ្ចាច់ត្រុល ដល់តែអញ្ចឹងហើយដូចដើមអញ្ចឹងតួស្រីយើងពេលដែលមកផ្ទះគឺមានតែរឿងមកផ្ទះមានតែរឿងអញ្ចឹងហើយវិធីដោះស្រាយរឿងរបស់តួស្រីយើងគឺមានតែមួយគត់គឺទៅរកស្នេហ៍ពិតស្នេហ៍ដំបូងហឹមបែកទឹកញាក់សាច់ sweet romantic សាហាវមករឿងរបស់គេនេះអាសលលុបចុះលើឡើងពណ៌ស្វាយជំហានជំហានគឺជាលេខកូនកុំភ្លេចទៅ search មើលហើយបើចូលចិត្តក៏កុំភ្លេចចុច like ចុច follow ឲ្យផងធានាថាមិនខកបំណងអែមញាក់សាច់ហឹមសាច់គឺសាច់របស់គេមកមូលក្តំអែម។